Som chun rương Phum de ra chan Chia sna đai ni pon rương pro lom lo khmai đol o aik ro bóc cả vầy Đất kiềm nâng điếc ẩm Hai trọ ban bọc bông xa chia xa thê ra nát Nơi chân ám mùi pon pram buôn rồi chất sập mùi Vẹt tí pram pì Krong ca đâm bông ro bóc xâm lanh pì nè Nơi chân ám mùi pon pram buôn rồi mà phai pram ការរាំងរឹតផ្ទួនផ្ទួនក្នុងរវាងប្រមាណឆ្នាំមកទល់នឹងឆ្នាំ1925នេះបានបណ្ដាលឲ្យជីវភាពប្រជាកសិករខ្មែរនៅក្នុងខេត្តកំពង់ឆ្នាំងក៏ដូចជានៅខេត្តឯទៀតធ្លាក់ចុះដំដាបជាលំដាប់ណាមួយបន្ទុកគ្រួសារមួយថ្ងៃតឹងបន្តិចមួយថ្ងៃតឹងបន្តិចព្រោះធ្វើស្រែមិនសូវបាន ហើយតំបន់ជនបទក្នុងខេត្តខ្លះពួកអ្នកស្រុកលើកគ្នាទៅជីកដួចយកមកដាំលាយជាមួយបាយបរិភោគទៀតផងណាមួយគ្រួសារខ្លះចំពាក់ពន្ធដារិច្ការមួយឆ្នាំហើយមួយឆ្នាំទៀតបន្តបន្តគ្នាលុះដល់មេឃុំដើរទាខ្លួនឯងមិនបានក្រសួងមានសមត្ថកិច្ចក៏ចាត់ពូលីឲ្យទៅទាពន្ធអាករដោយបង្ខំពីបណ្ដារះ មាន ផាក 2 នៃ ធ្វើ 1 ជា 2 ជា 3 រហូតដល់ ចាប់ ចង យក ទៅ ធ្វើ ទោស តាម ច្បាប់ ចំពោះ សមី ជន ណា ដែល គ្មាន ប្រាក់ បង់ ពន្ធ ទៀត ផង ឯ អ្នក ខ្លះ ដែល បាន ដឹង មុន ថា ថ្ងៃ នេះ ប៉ូលីស ចេញ ដើរ ទារ ពន្ធ ដារ ហើយ ក៏ ប្រញាប់ ប្រញាប់ រត់ ភៀស ខ្លួន ពួន ព្រៃ 1 គ្រា សិន ដើម្បី ឲ្យ រួច ពី ការ ចាប់ ផាក 2 នៃ ជា យថា ហេតុ នៅ ខេត្ត កំពង់ ឆ្នាំង ដែលឃើញពន្ធអាករមិនសូវចូលឃ្លាំងនោះនៅឆ្នាំ 1925 គេឃើញរេស៊ីដង់បារាំងប្រចាំខេត្តកំពង់ឆ្នាំង ឈ្មោះបាដេស បានចេញដើរធ្វើសកម្មភាពខ្លួនឯងយ៉ាងមមាញឹក ដោយនាំសហសេវករបស់ខ្លួនចេញទៅទៀពន្ធ ពី ឃុំ 1 ទៅ ឃុំ 1 ទៀត ហោហែជាលំដាប់រៀងទៅ នៅ ឃុំ ណា ដែលលោករេស៊ីដង់បាដេស ទៅដល់ ប្រាក់ពន្ធ នៃ ឃុំ នោះ មុខជាបានចូលឃ្លាំង យ៉ាហោចណាស់ក៏ចិត្តពកកណ្ដាលនៃចំនួនមនុស្សដែរដែលត្រូវបងពុននៅក្នុងឃុំនីមួយៗតែនៅឃុំណាដែលលោករេស៊ីដង់បាដេសទៅដល់ឃុំនោះប្រកាសជាមនុស្សចប់ខ្នោះជើងប្រងោករងួយមិនខានដោយសារតែគ្មានប្រាក់បងពុនលោករេស៊ីដង់កំពុងឆ្នាំងពូកែនិងប៉ិនប្រសពបង្កប់មេឃុំឲ្យដើរប្រមូលកូនឃុំរបស់ខ្លួន ស្ទើរតែអស់រលីងពីផ្ទះយកទៅប្រជុំនៅសាលាឃុំនីមួយៗគឺប្រមូលបានទាំងអ្នកមានប្រាក់ទាំងអត់ប្រាក់មួយសែនអ្នកណាមានប្រាក់បងពុនជូនរេស៊ីដង់បានបានត្រឡប់មកផ្ទះវិញឯអ្នកណាគ្មានប្រាក់អ្នកនោះត្រូវលោករេស៊ីដង់បង្កប់ឲ្យដាក់ខ្នោះមួយរំពេចលោករេស៊ីដង់ចេះយកយល់ម្យ៉ាងដែរគឺថាបណ្ដាពួកអ្នកចាប់ខ្នោះប្រសិនបើឈ្មោះណាមួយ មានគ្រួសារយកប្រាក់មកបងពុនជូនលោកក្នុងពេលនោះលោកនឹងដោះលែងមនុស្សនោះឲ្យត្រឡប់ទៅផ្ទះវិញតែលោកក៏មិនដែរអត់អោនត្រាប្រណីទោសដល់ពួកអ្នកណាដែរនៅតែទទូចអង្វរសំពះលោកថាគ្មានលុយនោះដែរជួនកាលលោកប្រើទាហានរបស់លោកឲ្យវាដំជន់នោះទាំងចាប់ខ្នោះដើម្បីឲ្យអ្នកឯទៀតឃើញស្ដាយនឹងភ្នែករួចរត់ទៅប្រាប់គ្រួសាររបស់ជនរងគ្រោះនោះឲ្យប្រញាប់យកលុយ ទៅបងពុនក្នុងពេលនោះដើម្បីកុំឲ្យគេធ្វើបាបប្តីឬកូនខ្លួនជួនកាលលោករេស៊ីដង់លោកទៅតតធាក់អ្នកចាប់ពុនដោយខ្លួនឯងផ្ទាល់តែម្ដងក៏មានដែរនេះហើយអំណាចលោករេស៊ីដង់បាដេសនៅខេត្តកំពង់ឆ្នាំងអ្នកអានបែបឈ្ងល់ថាខេត្តដតីទៀតមានរះបងពុនដែរឬទេក្នុងរឿងនេះនៅឆ្នាំ 1925 ខេត្តណាក៏ដោយខេត្តណាទេរះស្ទើរតែគ្រប់ខេត្តទាំងអស់ពិបាកនឹងរកលុយបង់ពន្ធណាស់តែខេត្តដតីទៀតលោករេស៊ីដង់គេមិនសូវតឹងតែងពេកចុះហេតុដូចម្ដេចបានជាលោកបាត់ដែរតឹងតែងទារពន្ធម្ល៉េះរឿងនេះមកតែ 2 ទី 1 លោកបាត់ដែរមិនទាន់មានឋានៈជារេស៊ីដង់ពេញទី គេផ្លាស់លោកទៅឈរខេត្តកំពង់ឆ្នាំងជាអ្នកកាន់ការជំនួសសិនលោកបាដេសជាអាត់មីនី
ស្ត្រាតូថ្នាក់ទី3ម្លោះហើយលោកបដិសខំទាពុនឲ្យបានគ្រប់ចំនួនដើម្បីលោកទៅកប់គុណបូដវាំងហើយនឹងបានឡើងបនស័កជារេស៊ីដង់ពេញច្បាប់ទី2បដិសខំទាពុនដើម្បីប្រមូលលុយឲ្យបានច្រើនយកទៅឲ្យរាជការបារាំងទៅសង់កេហដ្ឋានសំណាក់នៅលើបូកគោបាក់ដេះស្លាប់ទៅទៅមានបារាំងម្នាក់ទៀតមកជំនួសដូចមានលិខិតតែងតាំងថានៅប្រហែលពាក់កណ្ដាលខែកុម្ភៈឆ្នាំ1925មានមិត្តសម្លាញ់ពីរនាក់ឈ្មោះជួនមួយនិងឈ្មោះនៅមួយនៅភូមិមន្ទីរអំបិលខុំព្រៃខ្មែរស្រុករលាផ្អៀខេត្តកំពង់ឆ្នាំងបានរៀបចំផែនការសម្លាប់លោករេស៊ីដង់បាដេះថ្ងៃមួយមិត្តសម្លាញ់ទាំងពីរនាក់ដែលមានអាយុប្រហែល20ឆ្នាំប្លាយដូចគ្នាហើយដែលមានចំណូលខាងគ្រឿងស្រវឹងដូចគ្នាដែរព្រមទាំងចេះសិលសាស្ត្រខាងគុណកັບចាក់ដូចគ្នាទៀតផងនោះបានបបួលគ្នាទៅស៊ីផឹកនៅកន្លែងមួយឆ្ងាយពីផ្ទះដោយម្នាក់រកបានទឹកថ្នោតជូរ4បំពង់ម្នាក់ទៀតបានមន់មេចិត្តពងមួយទាំងមូលយ៉ាងធំស្ទឹកយកទៅអាំងឡើងខ្លាញ់រងើមដំបងមិត្តសម្លាញ់ទាំងពីរនាក់ផឹកខ្លែមប្រោកប្រាចលេងតាមធម្មតាលុះមន់អាំងក៏អស់ទឹកថ្នោតជូរក៏អស់ហើយចិត្តស្រវឹងក៏ចង់ចេញអស់ពីខ្លួនទៅទៀតទើបឈ្មោះជួនចាប់ផ្ដើមបើកឆាកសាច់រឿងដែលត្រូវនិយាយសម្លាញ់យើងស្គាល់ចិត្តឯងច្បាស់ឯងក៏ស្គាល់ចិត្តយើងច្បាស់ដូចគ្នាដែរមែនទេនៅតបថាឯងចង់និយាយពីអីនិយាយទៅយើងងួយដេកណាស់ជួនក៏និយាយទៀតណែសប្ដថ្ងៃអ្នកស្រុកយើងកំពុងតែក្តៅក្រហាយនឹងរេស៊ីដង់បាត់ដែរដោយសម្លាញ់ឯងឃើញស្រាប់ហើយនៅក៏និយាយទៀតថៃយើងមិនឃើញថៃយើងមិនឃើញរឿងរ៉េស៊ីដង់ធ្វើបាបអ្នកស្រុកដែលអត់លុយបង់ពុនឲ្យវានោះតែធ្វើដូចម្ដេចពួកម៉ាអើយបើស្រុកយើងខ្ញុំគេជាចវាយធំត្រួតលើក្បាលយើងគ្រប់គ្នាអស់មួយនគរទៅហើយគេចង់ធ្វើបាបយើងបែបណាក៏ស្រេចតែចិត្តគេទៅមានអ្នកណាហ៊ានទៅខត់ខាំងគេបានជួននិយាយទៀតសម្លាញ់ឯងនិយាយអញ្ចឹងត្រូវហើយតែប្រសិនបើយើងទាំងអស់គ្នាចេះតែនៅត្រមត្រោឲ្យគេសង្កត់ពីលើមួយថ្ងៃខ្លាំងបន្តិចពីមួយថ្ងៃខ្លាំងបន្តិចនោះតើទៅអនាគតទៀតនឹងខ្លាំងជាងនេះយ៉ាងណាទៅនៅក៏សួរទៀតពួកម៉ាឯងគិតធ្វើដូចម្តេចតើមានប៉ុនឯងនិងយើងដែលសុទ្ធតែជាមនុស្សសម្រាយអាចរំដោះជាតិទាំងមូលពីខ្ញុំបារាំងបានឬទេជួននិយាយទៀតណែសម្លាញ់តាត្រសក់ផ្អែមជាតិរះសោះទេតាតែបានឡើងធ្វើជាស្ដេចឯប្រជើសៀមឈ្មោះតាក់ស៊ីនពីមានមកជារះដែរហើយជាតិចិនទៀតផងយើងនិយាយនេះមិនមែនបានសេចក្តីថាយើងចង់សោយរីទេព្រោះស្ដេចផែនដីយើងសពថ្ងៃក៏នៅតែបារាំងត្រួតត្រាលើដែរហើយប្រសិនបើយើងឬឯងបានធ្វើជាស្ដេចក៏គង់តែកិច្ចពីនៅក្រោមបារាំងមិនរួចដែរនៅនិយាយទៀតបើពួកម៉ាឯងយល់អញ្ចឹងហើយទៅខំនិយាយរឿងរេស៊ីដង់ធ្វើបាបយើងធ្វើអីទៀតនិយាយនំតែរយមាត់អបាលយ៉ាងស្ដាច់ផងគង់មិនហ៊ានក្អកជាមួយលោកបារាំងសេះចាស់គំរំមនុស្សធន់សម្រាយដោយពួកយើងឲ្យយើងធ្វើមិនទៅហ៊ឹមស៊ូត្រាំតាមកម្មជាតិយើងទៅពួកម៉ាជួននិយាយទៀតឯងកដំម្លេះពេកនំតែរួញគំនិតទេណែសម្លាញ់បើយើងមិនអាចធ្វើការណាដែលហួសនិស័យយើងបានទេក៏គង់មានការឯទៀតដែលយើងធ្វើកើតដែរមែនទេនៅក៏សួរថាពួកម៉ាឯងនិយាយទៅមើលជួនក៏តបថាកាត់លប់សម្រាប់រេស៊ីដង់បើដេះឲ្យបានយើងយល់ថាបើយើងសម្លាប់បារាំងនេះបានយើងចាត់ទុកជាជោគជ័យមួយធំណាស់របស់រះនៅកំពង់ឆ្នាំងយើងព្រោះអ្នកណាក៏ឮតែធ្ងោពីអំណាចផ្ដាច់ការរបស់បារាំងនេះដែរនៅតបទៀត
ពួកម៉ាក់ឯងនិយាយគិតបែបនេះល្អម្យ៉ាងដែរចិត្តឯងដូចយើងតែសុំពួកម៉ាក់កំភ្លេចថាភ្នែកបារាំងច្រើនដូចភ្នែកមនុស្សបើយើងសម្លាប់វារួចក៏គង់តែយើងកិច្ចរតនាមិនផុតដែរទីបំផុតគេសម្លាប់យើងវិញដដែលជួនក៏តបទៀតត្រូវហើយសម្លាញ់តែបើសាវតាខ្មែរមិនកាន់ជើងបារាំងទេគួរទុកឈ្មោះយើងពីរអ្នកឲ្យកូនខ្មែរចន់ក្រោយបានស្គាល់ផងតែបើឯងខ្លាចស្លាប់យើងឈប់និយាយត្រឹមនេះនៅក៏ឆ្លើយទៀតនិយាយទៀតទៅពួកម៉ាក់ណែពួកម៉ាក់តែពួកម៉ាក់ឯងស្រវឹងទឹកថ្នោតទៅដឹងបើឯងស្រវឹងយើងខ្ជិលស្ដាប់ណែងុយដេកហើយជួននិយាយទៀតគ្រឿងស្រវឹងគ្រាន់តែជួយបន្ធូរបរិយាកាសទុកព្រួយឬអប់សក់មួយពេលប៉ុណ្ណោះទេយើងនិយាយគ្នាតែពេលនេះចូលជ្រៅហួសពីការស្រវឹងទៅហើយពួកម៉ាក់នៅក៏សួរទៀតថាអើនិយាយទៀតទៅពួកម៉ាក់ឯងគិតឧបាយកលយ៉ាងណាដើម្បីសម្លាប់បារាំងនេះឲ្យបានជួនក៏និយាយថាយើងគិតថាដំបូងយើងត្រូវដើរប្រមូលបាក់ពួកឲ្យបានច្រើនគ្នាសិនទៅការនេះសម្រេចដោយបំណងហើយយើងត្រូវសម្លាប់បារាំងនៅពេលដែលវាចេញទៅទៀបពន្ធតាមឃុំនានាសម្ដីនេះឈ្មោះនៅងក់ក្បាលហើយរួចពោលថាត្រូវហើយពួកម៉ាក់យើងយល់ស្របទាំងស្រុងបន្ទាប់មកអ្នកទាំងពីរក៏បែកគ្នាទៅផ្ទះរៀងៗខ្លួនសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានស្ដាប់រឿងភូមិដេរឆានអំណានដោយនាងខ្ញុំតារាសូមរង់ចាំតាមដានស្ដាប់នៅវគ្គបន្តដែលជាវគ្គទី8មានចំណងជើងថាបពួករួមអាវុធសូមអរគុណសូមជម្រាបលា